ក្រសួងសុខាភិបាលថៃនៅថ្ងៃអាទិត្យទី20ខែមិនិលឆ្នាំ2022បារីការពីការរកឃើញករណីឆ្លងកូវីដ -19 ថ្មីៗចំនួន24596ករណីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចេញផ្សាយរបស់ក្រសួងសុខាភិបាលថៃបង្កកផុសការពីការរកឃើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន84អ្នកបញ្តាមទៀតក៏ត្រូវបារីការថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន22292អ្នកត្រូវបានអនុញ្ញាតឲ្យចាក់ថ្នាំ2មុនទី8កា សានស្បៃក៏បញ្ជាក់ថារហំមតលពេលនេះប្រទេសថៃបានកត់ត្រាក្នុងករណីឆ្លង Covid-19 សរុបនៅទូទាំងប្រទេសចំនួន3.353.969ករណីក្នុងនោះអ្នកស្លាប់សរុបចំនួន24.246នាក់និងជាសះស្បៃឡើងវិញគឺ3.08លាននាក់ក៏ត្រឹមពេលនេះប្រទេសថៃត្រូវគេកាករណីថាបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបជា127លានដូក្នុងនោះប្រជាជន49.99លាននាក់បានទទួលការចាក់គ្រប់ដូ នឹង22.19លេខបានចាក់ដុសជំរុញ